អ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិថ្កោលទោសការចាប់ឃុំខ្លួនមេដឹកនាំគុតកម្មសហជីព Naga World ប្រធានាធិបតីឥណ្ឌូនេស៊ីរំលឹកលោកហ៊ុនសែនពីជំហរមិនឲ្យមេដឹកនាំរដ្ឋប្រហារយោធាភូមាចូលរួមកិច្ចប្រជុំអាស៊ានលោកហ៊ុនសែនអួតអាងពីកូនប្រុសច្បងថាមានសមត្ថភាពខ្ពស់ពិសេសលើគេបរដ្ឋនិងសកម្មជនបរិស្ថានរិះគន់ថាអាជ្ញាធរចាក់ដីលុបសមុទ្រឆ្នេរកែបធ្វើឲ្យខូចបរិស្ថានឆ្នេរសមុទ្រចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាប់ជាលោកនាយកទីមេត្រីក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិថ្កោលទោសអាជ្ញាធរកម្ពុជាដែលបានបំបែកគតកម្មនិងចាប់ខ្លួនមេដឹកនាំសហជីពនៃក្រុមហ៊ុន Naga World ដាក់ពន្ធនាគារជាបន្តបន្ទាប់អ្នកជំនាញសិទ្ធិមនុស្សថានេះជាករណីរំលោភបំពានលើច្បាប់សិទ្ធិមនុស្សដែលបានធ្វើឡើងតាំងពីលើកដំបូងនៅជប់មុនឆ្លងចូលឆ្នាំថ្មីឆ្នាំ2022និងនៅពេលដែលមានព្រឹត្តិការណ៍ជាច្រើនផ្សេងទៀតដែលគេបានបង្វែរចំណាប់អារម្មណ៍របស់សាធារណជនករណីទាំងនេះត្រូវបានគេមើលឃើញថាជាមធ្យោបាយមិនសមរម្យមួយក្នុងការរឹតបន្តឹងសិទ្ធិភាពរបស់ពលរដ្ឋជាក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិទាំងនោះរួមមានលោកសាស្ត្រាចារ្យវិទិតមន្តបុនអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីអៃរីនខាន់អ្នករាយការណ៍ពិសេសស្ដីពីការលើកកម្ពស់និងការការពារសិទ្ធិភាពនៃការបញ្ចេញគំនិតនិងមតិយោបល់អ្នកស្រីម៉ារីឡូឡូអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពរបស់អ្នកការពារសិទ្ធិមនុស្សព្រមទាំងលោកក្លេម៉ង់នីយ៉ាឡេតសូស៊ីវុលអ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិខាងប្រមូលផ្ដុំដោយសន្តិវិធីនិងខាងសមាគមក្រុមអ្នកជំនាញអង្គការសហប្រជាជាតិទាំងនេះមានប្រសាសន៍តាមរយៈសេចក្តីថ្លែងការណ៍ពីទីក្រុងជឺណែវប្រទេសស្វីសកាលពីថ្ងៃទី5ខែមករាថាការចាប់ខ្លួនកូតកោដែលភាគច្រើនជាស្ត្រីជាច្រើនលើកមកនេះត្រូវបានធ្វើឡើងដោយហិង្សានិងមើលទៅគឺជាការបំពានលើសិទ្ធិភាពក្នុងការបង្កើតសមាគមការប្រមូលផ្ដុំនិងការបញ្ចេញមតិក្រុមអ្នកជំនាញបានលើកឡើងទៀតថាគំរូនិងរបៀបនៃការចាប់ខ្លួនទាំងនេះកើតឡើងបន្ទាប់ពីសកម្មភាពធ្វើកតកម្មស្វែងរកដំណោះស្រាយការងារមិនអាចដោះស្រាយបានតាមពេលវេលាសមរម្យបង្ហាញអំពីការបង្កើនកម្ដៅនៃការប្រើប្រាស់មធ្យោបាយដដែលដដែលហើយបានប្រើក្នុងករណីមុនមុននៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយដែលបណ្ដាលឲ្យមានការចាប់អ្នកការពារសិទ្ធិមនុស្សមួយចំនួនដាក់ពន្ធនាគារដោយមិនសមហេតុផលសកម្មភាពទាំងនេះគឺជាការអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាដែលបានចែងច្បាស់អំពីសិទ្ធិធ្វើកតកម្មនិងសិទ្ធិសេរីភាពក្នុងការបង្កើតសមាគមការបញ្ចេញមតិការប្រមូលផ្ដុំដោយសន្តិវិធីសេរីភាពសារព័ត៌មាននិងការបោះពុម្ពផ្សាយព្រមទាំងផ្ទុយពីមាត្រា319នៃច្បាប់ស្តីពីការងារកម្ពុជាដែលបានធានានូវសិទ្ធិធ្វើកតកម្មផងដែរអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជារបស់អង្គការសហប្រជាជាតិលោកសាស្ត្រាចារ្យវិទិតមន្តបុនក៏ធ្លាប់បានលើកឡើងអំពីការរំលោភនៃលំហសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋនិងសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលកន្លងមកនេះដែរក្រុមអ្នកជំនាញសិទ្ធិមនុស្សក៏បានលើកឡើងទៀតថាការចោទប្រកាន់និងការចាប់ខ្លួនថ្មីៗនេះបង្កឲ្យមានការព្រួយបារម្ភជាពិសេសនៅពេលដែលប្រទេសកម្ពុជាកំពុងត្រៀមរៀបចំការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022នេះនិងការបោះឆ្នោតជាតិនៅឆ្នាំ2023ការធ្វើបែបនេះគឺជាការបញ្ជូនសារដល់គួរឲ្យភ័យខ្លាចដល់ប្រជាពលរដ្ឋខ្មែរអំពីលំហក្នុងការប្រមូលផ្ដុំដោយសេរីចាក្រុមអ្នកជំនាញទាំងនេះក៏បានអំពាវនាវអរដ្ឋាភិបាលលោកហ៊ុនសែនពន្យល់នៅសកម្មភាពឆ្លើយតបរបស់មន្ត្រីនគរបាលហើយក៏ជាការបញ្ជាក់ថាពួកគាត់កំពុងតាមដានការវិវត្តនេះយ៉ាងដិតដល់លើពីនេះទៀតក្រុមអ្នកជំនាញក៏បានអំពាវនាវជាថ្មីម្ដងទៀតឲ្យរដ្ឋាភិបាលអនុវត្តនូវអនុសាសន៍ដែលខ្លួនបានទទួលយកក្នុងអំឡុងពេលនៃការត្រួតពិនិត្យឡើងវិញជាសកលតាមកាលកំណត់នៃឆ្នាំ2019ដែលបានរួមបញ្ចូលទាំងការសន្យាដើម្បីបង្កើតនូវលក្ខខណ្ឌដែលសង្គមស៊ីវិលរួមទាំងអ្នកការពារសិទ្ធិមនុស្សអាចបំពេញការងាររបស់ពួកគេដោយសេរីដោយគ្មានការជ្រៀតជ្រែកឬក៏រារាំងជ
ចាលោកនាយកទីមេត្រីតាក់ទងនឹងវិវាទការងារនៅក្រុមហ៊ុនបានលបៃ Naga World ដែលឈានដល់ការចោទប្រកាន់មេដឹកនាំសហជីពគឺកញ្ញាឈឹមស៊ីធនិងលោកសុកណារិទ្ធពីបាត់ញុះញង់នេះមន្ត្រីសង្គមស៊ីវិលជំរុញឲ្យដោះស្រាយវិវាទការងារនេះដោយការចរចារវាងបុគ្គលិកនិងថៅកែគឺមិនមែនប្រើប្រព័ន្ធតុលាការដើម្បីចោទប្រកាន់មេដឹកនាំសហជីពនោះឡើយជាប្រធានទីក្រុង Washington លោកសនចន្ទរដ្ឋារាជការព័ត៌មាននេះកញ្ញាឈឹមស៊ីធប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World នៅដំណាក់កតកលោកសុនរិទ្ធត្រូវបានសមាជិកបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរនៅល្ងាចថ្ងៃទី5ខែមករានេះក្រោយតុលាការសម្រេចចាប់ប្រកាន់ពួកគេអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាលោកខុនតារ៉ូដែលបានតាមដានដំណើរការរឿងនេះឲ្យដឹងថាកញ្ញាឈឹមស៊ីធនៅលោកសុនរិទ្ធត្រូវបានតុលាការចាប់ប្រកាន់ពីបទញុះញង់តាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌលោកបន្តទៀតថាតុលាការបានដោះលែងលោកសុកខង្គាឲ្យដាក់ស្ថិតក្រោមការឃ្លាំមើលរបស់តុលាការការអនុវត្តវិធានតឹងរឹងផ្នែកច្បាប់ដោយយកទម្រង់ប្រព័ន្ធតុលាការការចាត់ប្រកាន់ការខាត់ខ្លួននេះនៅក្នុងការដាក់សម្ពាធទៅដល់កម្មករនិយោជិតខ្ញុំគិតថាវាមានមិនមែនជាជំរើសល្អទេអាហ្នឹងវាជាការអនុវត្តនៅវិធានច្បាប់មួយដែលមិនស្មើមុខគ្នាចំពោះមុខច្បាប់ដែលគតកោគាត់ធ្វើកោតកម្មដោយសន្តិវិធីអនុលោមទៅតាមច្បាប់តម្លៃគាត់ត្រូវទទួលរងនឹងការចាត់ប្រកាន់ដោយអយុត្តិធម៌កញ្ញាឈឹមស៊ីធលោកសុកគង្គានិងលោកសុដរិនដែលជាតំណាងសហជីព Naga World ត្រូវបានកងកម្លាំងសមត្ថកិច្ចជាច្រើនអ្នកឡោមព័ទ្ធចាប់ខ្លួនកាលពីថ្ងៃទី4ខែមករានៅក្បែរស្ថានទូតអូស្ត្រាលីភ្លាមៗនោះអ្នកទាំង3ត្រូវបានអាជ្ញាធរបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការសាកសួរមេធាវីការពារក្តីកញ្ញាឈឹមស៊ីធនិងមនុស្ស8នាក់ផ្សេងទៀតគឺលោកមេធាវីសំចម្រើនយល់ថាតុលាការហាក់ប្រាពេលវេលាប្រញាប់ក្នុងការសាកសួរដោយធ្វើឡើងទាំងយប់ពួកគេគឺជាការដែលបានតែជាប់ដោយបរិយាស័យយ៉ាងពុតធោណាគេវាយល់ប៉ុណ្្នឹងឯងតែគាត់ថាពេលវេលានៃការសួរវាដូចជាជាប្រញាប់ពេកណាសួរតែពេលយប់ពេលអីចឹងវាដូចជាប្រញាប់ពេកណាហ្នឹងរីឯប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនដែលបានតាមដានខ្លមឺនៅក្នុងតុលាការយល់ថាករណីនេះគឺជាវិវាទការងារគួរដោះស្រាយរវាងបុគ្គលិកនិងថៅកែប៉ុន្តែបែរជាមានការចាប់ប្រកាន់លើដំណាក់បុគ្គលិកបានប្រែក្លាយករណីនេះទៅជាបទល្មើសព្រហ្មទណ្ឌលោកប្រួយបារម្ភថាការចាប់ប្រកាន់បែបនេះនឹងធ្វើប៉ះពាល់ដល់វិស័យការងារមន្ត្រីសហជីពរំនេះស្នើរដ្ឋាភិបាលអន្តរកម្មឲ្យមានការផ្សព្វផ្សាយការងាររវាងភាគីចំនួនទាំងពីរឲ្យពួកគេជជែកគ្នាក្នុងក្របខ័ណ្ឌនយោជកនិងកម្មករយោជិតដើម្បីបញ្ចប់រឿងក្នុងលក្ខខណ្ឌមួយចូលធ្វើការវិញដើម្បីបញ្ចប់រឿងហើយបើសិនជានៅតែបែបនេះមានន័យថាជាបកកឲ្យរឿងកាន់តែធំកម្មករកាន់តែឈឺចាប់អ្នកដែលគេចាំបានស្ថិតរងគ្រោះហើយទីបំផុតគឺវាទៅមានចំនួនកម្មករជាមួយអាជ្ញាធរវាលែងជាចំនួនមួយក្រុមហ៊ុនអញ្ចឹងជុំវិញរឿងនេះស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាបានលើកឡើងតាមរយៈបណ្ដាញសង្គម Facebook របស់ខ្លួនថាស្ថានទូតលើកទៅចិត្តឲ្យភាគីទាំងអស់ត្រឡប់ទៅរកការចរចាវិញដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីនិងឆាប់រហ័សស្ថានទូតបានដឹងលឺអំពីកតកម្មដែលកំពុងកើតមានទាក់ទងនឹងកាស៊ីណូ Naga World ស្ថានទូតអូស្ត្រាលីបន្តថាប្រជាជនមានសិទ្ធិនៅក្នុងការជួបជុំដោយសន្តិវិធីនិងមានសេរីភាពក្នុងការបញ្ចេញមតិប្រតិកម្មរបស់ស្ថានទូតអូស្ត្រាលីបែបនេះបន្តពីស្ថានទូតអាមេរិកថាខ្លួនតាមដានយកចិត្តទុកដាក់ករណីចាប់ខ្លួនកញ្ញាឈឹមស៊ីធនិងកតកផ្សេងទៀតមេដឹកនាំសហជីពបុគ្គលិក Naga World និងក្រុមកតកត្រូវបានអាជ្ញាធរចាប់ខ្លួនដោយចោទប្រកាន់ថាក្រុមធ្វើចលនាខុសច្បាប់បើទោះបីជាមានការចាប់ខ្លួនតំណាងសហជីពនិងបុគ្គលិកក៏ប៉ុន្តែបុគ្គលិកជាង1000នាក់នៅតែបន្តធ្វើកតកម្មនៅជិតកាស៊ីណូដដែលដើម្បីទាមទារមានដំណោះស្រាយការងារនិងដោះលែងតំណាងពួកគេឲ្យមានសេរីភាពឡើងវិញបុគ្គលិកក្រុមហ៊ុន Naga World ម្នាក់កញ្ញាស្រីអូនដែលចូលរួមធ្វើកតកម្មនេះនិយាយថាការទាមទាររកដំណោះស្រាយការងារជិត20ថ្ងៃមុននេះកតកធ្វើឡើងតាមឆន្ទៈរបស់ខ្លួនព្រោះចាប់បានដំណោះស្រាយមិនមែនធ្វើតាមបញ្ជាអ្នកណាដោយការចាប់ប្រកាន់របស់អាជ្ញាធរនោះទេស្ត្រីកតកររូបនេះព្រមមានថាបើគ្មានដំណោះស្រាយនិងគ្មានការដោះលែងដំណាំពួកគេអ្នកធ្វើកតកម្មទាំងនោះមិនមិនឈប់ទេរងនៅភាពអយុត្តិធម៌ពេកពួកខ្ញុំមិនអាចអង្គុយស្ងៀមបានទេព្រោះវាគឺអយុត្តិធម៌ខ្លាំងណាស់គ្រាន់តែសិទ្ធិសេរីភាពការងារបែរជាគាត់លៀបពណ៌ពួកខ្ញុំទៅបនយោបាយវិញសួរថាចេះរៀបធ្វើដើម្បីតែរស់ទេមិនមែនព្រោះរលំរីករដ្ឋាភិបាលទេគឺដើម្បីតែឆ្នាំបាយខ្លួនឯងដាំឲ្យបានល្អតែប៉ុណ្ណោះស្រដៀងគ្នានេះដែរក្រុមមន្ត្រីអង្គការសង្គមស៊ីវិលដែលតាមដានរឿងនេះបានបង្ហោះសារលើ Facebook ដោយលើកឡើងស្រដៀងគ្នាថាសហជីពគឺជានីតិបុគ្គលស្របច្បាប់សិទ្ធិសេរីភាពក្នុងការធ្វើកតកម្មដោយសន្តិវិធីគឺធានាដោយច្បាប់មិនមែនជាបលល្មើសនោះទេពួកគេបន្តថាវិវាទការងារនៅ Naga World គឺជាវិវាទរួមរវាងបុគ្គលិកនិងថៅកែមិនមែនជាវិវាទជាមួយអាជ្ញាធរនោះទេក្រៅពីនេះក៏មានគណៈបុគ្គលនយោបាយមួយចំនួនបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ថ្កោលទោស
ជុំពោះទៅអាញាធរបានរារាំងនិងប្រើកម្លាំងមកក្រាបការប្រមូលផ្ដុំតាក់ទងនឹងវិវាទការងារនេះខ្ញុំសនចារថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកអ្នកនាងជាទីមេត្រីបុគ្គលិកបនលបាយអនឡាញចិន The Century បានដាក់ពាក្យប្តឹងទៅនាយកដ្ឋានវិវាទការងារនៃក្រសួងការងារដើម្បីឲ្យជួយដោះស្រាយបញ្ហាក្រុមហ៊ុនចិនមិនព្រមដោះស្រាយបញ្ហាការងារជូនបុគ្គលិកអស់ជាច្រើនខែមកហើយចាប់ពីរដ្ឋធានី Washington លោកមួងឡារ៉េរាយការណ៍ព័ត៌មាននេះកម្មករនិយោជិតដែលតំណាងដោយកញ្ញាហឹមហេងកញ្ញាស្រីស្រីលៀងនិងលោករីរ៉ែនបានដាក់ពាក្យប្តឹងកាលពីចុងខែធ្នូឆ្នាំ2021សូមឲ្យក្រសួងការងារជួយធ្វើយ៉ាងណាឲ្យក្រុមហ៊ុនបនលបែងអនឡាញ The Century ដោះស្រាយបញ្ហាការងារជូនបុគ្គលិកព្រោះជាង3ខែមកហើយគ្មានដំណឹងអ្វីសោះពីក្រុមហ៊ុនថាតើក្រុមហ៊ុននេះបើកឬក៏បិទឲ្យពិតប្រាកដក្រុមបុគ្គលិកលើកឡើងនៅក្នុងបណ្ដឹងនោះថាភាពមិនច្បាស់លាស់និងគ្មានដំណោះស្រាយបែបនេះធ្វើឲ្យប៉ះពាល់ដល់ជីវភាពគ្រួសាររបស់កម្មករនិយោជិតយ៉ាងធ្ងន់ធ្ងរបណ្ដឹងនេះធ្វើឡើងក្រោយពីកម្មករនិយោជិតដែលក្រុមហ៊ុនឲ្យទៅធ្វើចតាល័យស័កតាមផ្ទះតាំងពីខែវិច្ឆិកាឆ្នាំ2021មិនទាន់ទទួលបានដំណឹងអ្វីថាក្រុមហ៊ុននេះនឹងហៅបុគ្គលិកឲ្យចូលធ្វើការវិញនៅថ្ងៃណានិងថាតើក្រុមហ៊ុននឹងដោះស្រាយបញ្ហាការងារយ៉ាងដូចម្ដេចក៏ប៉ុន្តែក្នុងពេលរងចាំដំណឹងនេះកម្មករនិយោជិតមួយចំនួននៃកាស៊ីណូនេះឲ្យដឹងថាក្រុមហ៊ុនបែរជាលួចបើកលបែងអនឡាញនេះវិញស្ងាត់ស្ងាត់និងរើសអើងបុគ្គលិកដោយហៅតែបុគ្គលិកចាស់ចាស់ណាដែលតកែចូលចិត្តឲ្យចូលធ្វើការវិញដោយផាត់ចោលបុគ្គលិកផ្សេងទៀតជាពិសេសបុគ្គលិកដែលធ្លាប់ចេញតវ៉ាទាមទារសិទ្ធិការងារដំណឹងនៃការលួចបើកបនលបែងអនឡាញ The Century វិញស្ងាត់ស្ងាត់នេះបុគ្គលិកកាស៊ីណូនេះប្រាប់វិទ្យុអាស៊ីសេរីថាធ្វើឡើងតាំងពីខែតុលាឆ្នាំ2021មកម្ល៉េះពលគឺថាកែក្រុមហ៊ុនចិននេះលួចបើកក្រុមហ៊ុននេះឡើងវិញតាំងតពីអំឡុងពេលដែលអាជ្ញាធរខេត្តប្រស័យអនុប្រកាសផ្អាកដើម្បីបើកការស៊ើបអង្កេតរឿងបនលបែងអនឡាញខុសច្បាប់និងការនាំឲ្យផ្ទុះកើតជំងឺ COVID-19 ឆ្លងបុគ្គលិកពេញកាស៊ីណូឆ្លងជាង400នាក់និងមានស្លាប់ម្នាក់ផងដោយសារតែជំងឺនេះប្រធានសហព័ន្ធសហជីពវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមមរធីប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី4ខែមករាថាទាំងក្រុមហ៊ុនទាំងក្រសួងការងារមិនបានផ្ដល់ដំណឹងអ្វីទាល់តែសោះដល់កម្មករនិយោជិតដែលកំពុងតែរងចាំដំណឹងនឹងដំណោះស្រាយការងារលោកថាបច្ចុប្បន្នកម្មករស្ទើរតែ 90% អត់បានទទួលការងារនៅឡើយទេនៅក្នុងពេលជាមួយគ្នានេះក្រុមហ៊ុនបានបើកឡើងវិញដោយស្ងាត់ស្ងាត់ហើយហៅកម្មករខ្លះដែលខ្លួនចូលចិត្តឲ្យធ្វើការនឹងរឿងថ្មីខ្លះលោកបន្តថាកម្មករដឹងរឿងបើកកាស៊ីណូអនឡាញនេះវិញដោយសារតែពួកគេចូលឆែកមើលនៅក្នុងប្រព័ន្ធអនឡាញរបស់ក្រុមហ៊ុនលោកចោតជាសំណួរថាតើកម្មករដែលក្រុមហ៊ុនឲ្យផ្អាកការងារប្រមាណ400នាក់នោះថាកែកាស៊ីណូនេះត្រូវដោះស្រាយយ៉ាងណាមកដេចស្ងាត់ជ្រាបបែបនេះយើងកំពុងតែមើលរឿងហ្នឹងគិតរឿងហ្នឹងថាបើកយ៉ាងម៉េចលបែងអនឡាញបើកយ៉ាងម៉េចបានបើកទៅកើតហើយអាជ្ញាធរទាំងមន្ត្រីការងារទាំងអាជ្ញាធរខេត្តហេតុអីបានដល់ដឹងថាក្រុមហ៊ុនហ្នឹងចាប់ផ្ដើមបើកឡើងវិញបើសិនជាកម្មករគាត់ឃើញផុសតាំងថាក្រុមហ៊ុនហ្នឹងបានបើកហើយហើយមានតេហៅមនុស្សចូលធ្វើការងារវិញរដ្ឋាភិបាលកម្ពុជាបានចាត់ទុកលបែងអនឡាញថាជាលបែងខុសច្បាប់និងប្រកាសឲ្យបិទតាំងតែពីឆ្នាំ2019ក៏ប៉ុន្តែបនលបែងអនឡាញ The Century របស់ថកែចិននៅក្រុងប្រស័យអនុនេះនៅតែបើកបន្តរហូតមករហូតដល់ផ្ទុះកើតជំងឺ COVID-19 ឆ្លងបុគ្គលិកជាង400នាក់គឺពេញកាស៊ីណូនេះកាលពីចុងខែកញ្ញាឆ្នាំ2021ក្រោយផ្ទុះជំងឺនេះខ្លាំងពេញបន្ទុកទៅហើយក្រុមហ៊ុននេះនៅតែបើកដំណើរការបន់លបាយអនឡាញនេះនិងបង្ខំឲ្យបុគ្គលិកធ្វើការបន្តទាំងឈឺរហូតដល់មានអ្នកស្លាប់ម្នាក់ចុងក្រោយទើបមន្ត្រីការងារខេត្តប្រស័យអនុឲ្យបិទបណ្ដោះអាសន្នដើម្បីស៊ើបអង្កេតឥឡូវជាង3ខែក្រោយការស៊ើបអង្កេតនោះគ្មានរបាយការណ៍ឬសេចក្តីជូនដំណឹងណាមួយរបស់អាជ្ញាធរខេត្តប្រស័យអនុអំពីលទ្ធផលយ៉ាងណានៅឡើយវិទ្យុអាស៊ីសេរីព្យាយាមតាក់ទងមន្ត្រីខេត្តនេះដូចជាប្រធានមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តប្រស័យអនុលោកយូខេមរានិងស្នងការខេត្តប្រស័យអនុលោកជួននរិនតាមទូរស័ព្ទជាច្រើនថ្ងៃនិងច្រើនដងក៏ប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលក៏ប៉ុន្តែលោកជួននរិនធ្លាប់អះអាងប្រាប់វិទ្យុអាស៊ីសេរីតាំងតែពីចាប់ផ្ដើមស៊ើបអង្កេតរឿងនេះដំបូងមកម្ល៉េះថាបនលបែងចិន The Century នេះគឺបើកដោយស្របច្បាប់និងមានអាជ្ញាប័ណ្ណត្រឹមត្រូវពេលនៅក្នុងហ្នឹងកាស៊ីណូបាទពាក់ព័ន្ធនឹងកាស៊ីណូតែម្ដងហើយទៀតកាស៊ីណូហ្នឹងគឺគេត្រូវអនុញ្ញាតតាមគោលការណ៍ license បាទនៅទីតាំងហ្នឹងមាន license បាទមានច្បាប់អនុញ្ញាតត្រឹមត្រូវបើទោះបីជាលោកស្រងការខេត្តនេះអះអាងថាទីតាំងបនលបែងចិននេះមានច្បាប់អនុញ្ញាតឲ្យបើកត្រឹមត្រូវក៏ដោយក៏ប៉ុន្តែបនលបែងអនឡាញគឺជាសកម្មភាពខុសច្បាប់ដែលរដ្ឋាភិបាលបានប្រកាសហាមឃាត់រួចទៅហើយការដែលក្រុមហ៊ុនចិននេះនៅតែអាចបន្តបើកបនលបែងអនឡាញ
និងមានការបញ្ជាក់ពីបុគ្គលិកជាច្រើនថាក្រុមហ៊ុននេះពិតជាបើកល្បែងខុសច្បាប់នេះមែនក៏ប៉ុន្តែអាជ្ញាធរបែរជាមិនចាត់ការវិទ្យុអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាខេត្តប្រស័យអនុលោកឃីងភិរមដែរក៏ប៉ុន្តែលោកក៏មិនលើកទូរស័ព្ទទោះជាយ៉ាងណាមន្ត្រីអង្គការសង្គមស៊ីវិលនិងសហជីពធ្លាប់ព្រមានហើយថាបើគ្មានគណៈកម្មការឯករាជ្យដើម្បីស៊ើបអង្កេតនៅក្នុងរឿងនេះទេសាធារណជនទូទៅពិបាកទុកចិត្តទៅលើលទ្ធផលនៃការស៊ើបអង្កេតរបស់អាជ្ញាធរខេត្តប្រស័យអនុតាឯងនោះណានាយកដ្ឋានវិវាទការងារនៃក្រសួងការងារកាលពីថ្ងៃទី3ខែមករាបានកោះហៅតំណាងគណៈកម្មការនយោជិតទាំង3នាក់នោះដើម្បីទៅជួបនៅនាយកដ្ឋាននេះនៅភ្នំពេញនៅថ្ងៃទី11ខែមករាដោយគណៈកម្មការនយោជិតនៅក្រុមហ៊ុនចិននេះគ្មានតំណាងសហជីពលោកមុំរដ្ឋីថាលោកបានចាត់ចែងឲ្យមានមន្ត្រីច្បាប់ម្នាក់ដើម្បីអមជាមួយតំណាងគណៈកម្មការនយោជិតទាំង3នាក់នោះដែលត្រូវទៅជួបមន្ត្រីការងារនោះខ្ញុំបាទមុងណារ៉េត With you Azisari ប្រធានី Washingtonជាលោកអ្នកស្ដាប់ជំនីមេត្រីមេដឹកនាំរដ្ឋាភិបាលឯកបកលោកហ៊ុនសែនបន្តលើកសរសើរថាកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតមានសមត្ថភាពនិងចំណេះដឹងខ្ពង់ខ្ពស់ដែលមិនអាចមាននរណាមកប្រៀបស្មើនោះបានប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយរិះគន់ថាសាររបស់លោកហ៊ុនសែននេះមិនបានផ្ដល់ការគោរពដល់បញ្ញវន្តដទៃទៀតនិងបង្កប់នៅចេតនានយោបាយចាននេះគឺជាសេចក្តីរាយការណ៍របស់លោកទីនសាខារីយ៉ាជុំវិញបញ្ហានេះពីរដ្ឋធានី Washington លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែព្យាយាមលើកស្ទួយកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យលើសពីមនុស្សគ្រប់គ្នាតាមរយៈការប្រាស្រ័យវេទកានានាដើម្បីសរសើរពីគុណសម្បត្តិរបស់ទីយិតស្នងតំណែងរូបនេះលោកហ៊ុនសែនលើកឡើងក្នុងពិធីប្រគល់ប្រាក់រង្វាន់ជូនអត្តពលិកនៅថ្ងៃទី5មករាថាលោកហ៊ុនម៉ាណែតមានសមត្ថភាពខ្ពស់និងចំណេះដឹងច្រើនយ៉ាងដែលលោកហៅថាជាករណីពិសេសលោកថ្លែងដោយមោទនភាពថាបញ្ញវន្តបណ្ឌិតក្នុងនោះក៏រួមទាំងរដ្ឋមន្ត្រីក្រសួងអប់រំលោកហុងជុននរិនផងដែរមិនអាចប្រឡងប្រជែងឈ្នះលោកហ៊ុនម៉ាណែតបានឡើយព្រោះកូនប្រុសច្បងរបស់លោករូបនេះចេះជំនាញយោធាជាពិសេសចេះលោតឆាត់យងឥឡូវនៅទីនេះបណ្ឌិតហុងជុននរិនចេះលោតឆាត់យងហើយនៅបើមិនតាន់ចេះលោតឆាត់យងទេប្រឡងអត់ឈ្នះហ៊ុនម៉ាណែតទេចំណុចខុសគ្នាគឺកន្លែងហ្នឹងបានខ្ញុំថាករណីពិសេសបណ្ឌិតមួយនេះគឺថាវារៀនទាំងនយោបាយវារៀនទាំងសេដ្ឋកិច្ចវារៀនទាំងយោធាហើយក្នុងអាផ្នែកយោធារបស់វាមានលោតឆាត់យងលោកហ៊ុនសែនបានបញ្ចេញសារលើកសរសើរលោកហ៊ុនម៉ាណែតជាបន្តបន្ទាប់ក្រោយពីទទួលបានជោគជ័យក្នុងការរៀបចំឲ្យកូនប្រុសច្បងរបស់លោករូបនេះក្លាយជាបេក្ខជននាយករដ្ឋមន្ត្រីបន្តវេនពីលោកការសម្រេចជ្រើសតាំងលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីនេះធ្វើឡើងក្នុងសន្និបាតគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាកាលប្រចាំខែធ្នូឆ្នាំ2021ទោះជាយ៉ាងណាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាចំណេះដឹងផ្នែកយោធាមិនមែនជាកត្តាកំណត់ពីសមត្ថភាពដឹកនាំប្រទេសនោះទេអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានថ្លែងថាចំណេះដឹងផ្នែកយោធាឬការចេះលោតឆាត់យងមិនអាចធ្វើឲ្យបុគ្គលម្នាក់មានសមត្ថភាពលើសគេឬអាចដឹកនាំប្រទេសបានល្អនោះឡើយលោកបន្តថាសាររបស់លោកហ៊ុនសែននេះគឺគ្រាន់តែដើម្បីឲ្យសាធារណជនមើលឃើញមកថាលោកហ៊ុនម៉ាណែតមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីស្នងតំណែងពីលោកតែប៉ុណ្ណោះពីព្រោះបរដ្ឋខ្មែរនឹងផ្ទៃក្នុងគណៈបកកណ្ដាលអំណាចមួយចំនួនហាក់មិនទាន់ទទួលយកបេក្ខភាពលោកហ៊ុនម៉ាណែតនៅឡើយទេគាត់ចង់ឲ្យទាំងគូនមន្ត្រីធំធំក្នុងគណៈបព្វជិជនក៏ដូចជាមន្ត្រីចាស់ចាស់នឹងទទួលយកលោកហ៊ុនម៉ាណែតនឹងជាបេក្ខជននាយករដ្ឋមន្ត្រីទោះបីគេបោះឆ្នោតក្នុងគណៈបព្វថាជាប់ជាបេក្ខជននាយករដ្ឋមន្ត្រីក៏ដោយប៉ុន្តែអត់មានការសោះស្រួលគ្នានៅឡើយទេចាំបានជាលោកហ៊ុនសែននឹងគម្រាមថាមានសង្គ្រាមឲ្យកងទ័ពនឹងការពារមានដំណំប្រទេសជាតិណាដើម្បីការពារមានដំណំប្រទេសជាតិមានតែទុកកុំឲ្យមានការបោះបង់ក្នុងផ្ទៃក្នុងរបស់គាត់ហ្នឹងឯងហើយមួយទៀតគាត់ចង់ឲ្យប្រជាប្រដ្ឋនឹងយល់ថាលោកហ៊ុនម៉ាណែតនឹងគឺជាមនុស្សល្អជាមនុស្សដែលមានសមត្ថភាពចឹងនៅពេលរបស់ឆ្នោតនឹងបោះឆ្នោតឲ្យគណៈបព្វជិជនខ្លាចនៅពេលដែលបោះឆ្នោតនោះប្រជាប្រដ្ឋគេអត់ពេញចិត្តបេក្ខភាពលោកហ៊ុនម៉ាណែតនឹងគេមិនបោះឆ្នោតឲ្យគណៈបព្វជិជនចំណែកអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតវិញលោកថ្លែងថាការលើកដំកើងបេក្ខជននៃគណៈបកណាមួយមិនមែនជារឿងខុសឆ្គងនោះទេប៉ុន្តែការយល់ថាមានតែកូនចៅខ្លួនទើបមានសមត្ថភាពបន្តវេននោះទើបជារឿងមិនត្រឹមត្រូវនិងរំលោភគោលការណ៍ច្បាប់លោកយល់ថាសាររបស់លោកហ៊ុនសែនក៏បង្ហាញពីការមិនឲ្យតម្លៃដល់បញ្ញវន្តដតីទៀតដែរគណៈដល់ការដឹកនាំជាតិត្រូវការជួយជ្រោមជ្រែងពីអ្នកចេះដឹងគ្រប់វិស័យនោះ
ការប្រម៉ូទនេះខ្ញុំមកឃើញនៅរូបភាពមួយគឺជាការធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាស្ថាប័នរដ្ឋផ្សេងៗទៀតមានការចាប់អារម្មណ៍ហើយក៏ជាសារដាស់តឿនថាអ្វីដែលគាត់ចង់បានអ្វីដែលគាត់សម្រេចគឺត្រូវតែនាំគ្នាគោរពទៅគឺវាបានសុខហើយវាមានសន្តិភាពហើយមិនចាំបាច់ទៅត្រូវការការប្រគពប្រជែងដោយសម្ងាត់ឬក៏ដោយចំហអីទេអ្វីដែលគាត់សម្រេចគឺសម្រេចតាមគាត់ទៅគឺជារឿងត្រឹមត្រូវហើយលោកហ៊ុនម៉ាណែតបច្ចុប្បន្នមានវ័យ44ឆ្នាំនឹងកំពុងកាន់តំណែងក្រក្រនៅក្នុងជួរកងទ័ពរដ្ឋាភិបាលនិងក្នុងជួរបកតាមរយៈការជួយជ្រោមជ្រែងពីឪពុករបស់លោកកលូហ៊ុនសែនលោកគឺជាអធិរាជស្នេហ៍ផ្កាយ3កាន់តួនាទីជាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទជាមេបញ្ជាការកងទ័ពជើងគោកជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជាមេបញ្ជាការរងកងអង្គរក្សឪពុករបស់លោកកលូហ៊ុនសែនក្រៅពីនេះលោកជាប្រធានគ្រប់គ្រងសន្តិសុខនិងសម្ដាប់ធ្នាប់នៅតាមគោលដៅនឹងតំបន់ចតាលិសាក្នុងយុទ្ធនាការប្រឆាំងនឹងជំងឺកូវីដ -19 របស់រដ្ឋាភិបាលទៀតផងរីឯក្នុងជួរប៉ាវិញលោកជាប្រធានចលនាយុវជនជាសមាជិកអចិន្ត្រៃយ៍និងជាពិសេសគឺជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពីឪពុករបស់លោកថែមទៀតទោះជាយ៉ាងណាគណបកប្រឆាំងអ្នកខ្លាំមើលនិងបរតមួយចំនួនវាតម្លៃថាលោកហ៊ុនម៉ាណែតទំនងជានឹងដឹកនាំប្រទេសតាមរបៀបផ្ដាច់ការដោយឪពុករបស់លោកដែរមូលហេតុដែលនាំឲ្យមានការវាតម្លៃបែបនេះគឺដោយសារតែក្នុងនាមជាអ្នកបញ្ចប់ការសិក្សាពីប្រទេសលោកសេរីនិងកាន់តំណែងកំពូលមួយរូបលោកហ៊ុនម៉ាណែតមិនដែលនិយាយត្រូវរឿងលើកស្ទួយការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើយផ្ទុយទៅវិញលោកតែងតែបញ្ចេញសារបែបចោទប្រកាន់ខ្វះមូលដ្ឋានលើបរិបទដែលគាំទ្រគណបកប្រឆាំងថាជាក្រុមញុះញង់បំផ្លាញផលប្រយោជន៍ជាតិនិងជាក្រុមបដិវត្តពណ៌ជាដើមហើយលោកអំពាវនាវដល់កងទ័ពដែលជាកម្លាំងអព្យាក្រឹតឲ្យបដូរផ្ដាច់ការពីឪពុករបស់លោកទៅវិញខ្ញុំទីនសាការីយ៉ាអសិលស្រីប្រធានីវ៉ាស៊ីនតោនលោកអ្នកស្ដាប់ជាទីមេត្រីក្រុមយុវជនក៏បានស្នើអរដ្ឋាភិបាលលោកហ៊ុនសែនដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សក្នុងប្រទេសជាមុនសិនចាំទៅដោះស្រាយវិបត្តិនៅប្រទេសមីយ៉ាន់ម៉ាឬភូមាការស្នើសុំនេះទៅសាស្ត្រាចារ្យកម្មជនបពប្រឆាំងក្រុមសហជីពនិងប្រជាប្រដ្ឋខ្មែរជាច្រើនអ្នករងការគ្រោះកំហែងនិងចោះបង្ក្រាបជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរនៃរដ្ឋាភិបាលលោកហ៊ុនសែនជាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានក្រុមយុវជនដែលជឿឆ្លាល់បញ្ហាសង្គមរិះគន់ថាកម្ពុជាកំពុងតែញោមញីទៅដោយការរំលោភសិទ្ធិមនុស្សដូច្នេះរដ្ឋាភិបាលលោកហ៊ុនសែនគួរតែលើកស្ទួយបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឲ្យបានជ្រះស្រឡះសិនចាំទៅជួយដោះស្រាយវិបត្តិនយោបាយនៅប្រទេសភូមាយុវជនតាមដានស្ថានភាពនយោបាយលោកគៀនប៊ុនឡូបានប្រាប់វិទ្យុអេស៊ីស្រីនៅថ្ងៃទី5ខែមករាថាដំណើរទស្សនកិច្ចទៅប្រទេសភូមារបស់លោកហ៊ុនសែននឹងមិនទទួលបានផ្លែផ្កានោះទេព្រោះពលរដ្ឋភូមិមាកំពុងតែផ្ទុះកំហឹងជាបន្តបន្ទាប់ហើយសមាគមអាស៊ាននិងសហគមន៍អន្តរជាតិក៏បានថ្កោលទោសនិងដាក់ទណ្ឌកម្មទៅលើមេដឹកនាំរបបសឹកភូមិមាលោកមីនអងលៀងថ្មីថ្មីនេះគឺមានការចាប់ថ្នាក់ដឹកនាំសហជីពនាការវើលហ្នឹងបន្ថែមទៀតដែលធ្វើឲ្យអន្តរជាតិហ្នឹងវាតម្លៃថាប្រទេសកម្ពុជាកំពុងតែធ្លាក់ចុះការគោរពរបបប្រជាធិបតេយ្យហើយនិងការគោរពទៅលើសិទ្ធិមនុស្សអញ្ចឹងទោះបីជាគាត់បដិញ្ញាចិត្តយ៉ាងណាក៏ដោយខ្ញុំយល់ថាប្រទេសលោកសេរីធំធំដូចជាសហរដ្ឋអាមេរិកហើយនិងសហភាពអឺរ៉ុបហើយនិងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យផ្សេងផ្សេងទៀតដែលដាក់ទណ្ឌកម្មទៅលើប្រទេសភូមាគឺមិនសប្បាយចិត្តប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាថ្មីក្នុងពិធីប្រគល់ប្រាក់រង្វាន់ជូនកីឡាករនីនៅថ្ងៃទី5ខែមករាថាលោកនៅតែប្រកាន់ជំហរទៅទស្សនកិច្ចប្រទេសភូមាដដែលបាទទោះបីជាមានការរិះគន់ពីក្រុមអ្នកមានមតិផ្ទុយក៏ដោយសភាពការនៅម៉ៃយ៉ាម៉ាវាមិនសាមញ្ញដូច្នេះយើងក៏ត្រូវតែប្រើវិធានការមិនសាមញ្ញដែរខ្ញុំចង់និយាយចឹងម្សិលមិញខ្ញុំក៏បានប្រាប់ប្រធានរដ្ឋបាលឥណ្ឌូនេស៊ីអញ្ចឹងបានខ្ញុំត្រូវធ្វើដំណើរទៅផ្ទាល់រួចបន្តពីហ្នឹងទៅគឺបេសកជនពិសេសនឹងបន្តធ្វើការជាមួយគ្រាពីគ្រោះជាមួយគ្រាយ៉ាងម៉េចហើយយ៉ាងម៉េចតែទោះជាយ៉ាងណាលោកហ៊ុនសែនហាក់បន្ទន់អេរយាបត់បន្តិចជុំវិញបញ្ហាដំណើរទស្សនកិច្ចដ៏ជំរងចម្រាស់របស់លោកទៅប្រទេសភូមានេះក្រោយពីរងនឹងការរិះគន់ខ្លាំងពីសហគមន៍ជាតិនិងអន្តរជាតិជាពិសេសពលរដ្ឋភូមាទាំងក្នុងនិងក្រៅប្រទេសដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យលោកបញ្ជាក់ជាថ្មីថាលោកទៅភូមានេះដោយពុំមានដាក់លក្ខខណ្ឌជាមុននឹងថាដំណើរទស្សនកិច្ចនេះអាចនឹងមិនចាក់ឆ្ងាយពីកិច្ចព្រមព្រៀងកុងស៊ុនស៊ី5ចំណុចដែលសមាជិកអាស៊ានបានឯកភាពគ្នានៅទីក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ីកាលពីខែមេសាឆ្នាំ2021នោះទេលោកហ៊ុនសែនបង្ហើបថាលោកអាចពន្យាពេលទៅភូមាប្រសិនបើចាំបាច់ដើម្បីស្វែងរកលទ្ធផលផ្លែផ្កាណាមួយក៏ប៉ុន្តែលោកហ៊ុនសែនពុំបានបញ្ជាក់ទេថាលោកនឹងព្យាយាមសុំជួបមេដឹកនាំភូមាស្របច្បាប់ដែលត្រូវរបបសឹកចាប់ខ្លួននឹងកាត់ទោសគឺអ្នកស្រីអងសាំងសុជីនោះទេលោកហ៊ុនសែនក៏បានអំពាវនាវកុំឲ្យធ្វើការសន្និដ្ឋានជាមុន
នៅមុនដំណើរទស្សនកិច្ចនេះក្រសួងការបរទេសកម្ពុជាបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី5ខែមករាថាដំណើរទស្សនកិច្ចថ្ងៃទី7ដល់ថ្ងៃទី8ខែមករានេះលោកហ៊ុនសែនមានជំនួបទ្វេភាគីជាមួយមេដឹកនាំរដ្ឋបហាភូមាលោកមីនអងលៀងជំនួបនេះនឹងពិភាក្សាផ្លាស់ប្តូរទស្សនៈអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីពហុភាគីនិងការវិវត្តថ្មីៗក្នុងតំបន់អាស៊ានកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2021មានករណីផ្ទុះគ្រាប់បែកកាយឆ្នៃចំនួន2គ្រាប់នៅក្បែរស្ថានទូតកម្ពុជាប្រចាំប្រទេសភូមាប៉ុន្តែពុំបានបង្កឲ្យខូចខាតឬរបួសស្នាមដល់មន្ត្រីការទូតកម្ពុជានោះទេដោយឡែកក្រុមអង្គការសង្គមស៊ីវិលជិត200ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីថ្ងៃទី4ខែមករាថ្កោលទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាំទ្រមេដឹកនាំរដ្ឋបហាភូមាក្រុមអង្គការសង្គមស៊ីវិលទាំងនោះលើកឡើងថាលោកហ៊ុនសែនគាំទ្ររបបសឹកមីយ៉ាន់ម៉ាឬភូមាគឺជាការគាំទ្រក្រិតកម្មប្រឆាំងមនុស្សជាតិអូក្រិតកម្មសង្គ្រាមនិងអំពើប្រល័យពូជសាសន៍ផងដែរចំណែកឯយុវជនបរិស្ថានលោកលីចន្ទរាវុធយល់ថារដ្ឋាភិបាលកម្ពុជាត្រូវតែដោះស្រាយបញ្ហាផ្ទៃក្នុងប្រទេសលើកស្ទួយសិទ្ធិមនុស្សអនុញ្ញាតឲ្យមានការចូលរួមបោះឆ្នោតពីបកប្រឆាំងនិងការដោះលែងសកម្មជននយោបាយនិងក្រុមសហជីពជាដើមជាង10ថ្ងៃមុននេះតំណាងសហជីពកញ្ញាឈឹមស៊ីធរនិងគឧតកោក្រុមហ៊ុន Nagawal ជាង20នាក់ទៀតត្រូវបានអាជ្ញាធរឃុំខ្លួនបន្ទាប់ពីពួកគេប្រមូលផ្តុំធ្វើកតកម្មជាបន្តបន្ទាប់ដើម្បីឲ្យក្រុមហ៊ុនរបស់ខ្លួនដោះស្រាយវិវាទការងារនិងទាមទារឲ្យអាជ្ញាធរដោះលែងគឧតកោមួយចំនួនដែលត្រូវអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី31ខែធ្នូទោះជាយ៉ាងណាអាជ្ញាធរមិនបានដោះស្រាយបញ្ហានេះទេតែបែរជានាំខ្លួនពួកគាត់ឡើងតុលាការនិងឃុំខ្លួនទៅវិញការជួបមេដឹកនាំយោធាខុសច្បាប់ហ្នឹងវាបង្ហាញរូបភាពមិនល្អមួយថាដូចជាយើងកំពុងតែគ្រប់គ្រងរបបយោធានៅភូមិដែលទម្លាក់មេដឹកនាំសិលសុតនេះវាតំណែងហ្នឹងហើយជារបបប្រជាកម្មយល់ឃើញថាយើងគួរតែពិចារណាឲ្យបានច្បាស់លាស់ចំពោះការទទួលទស្សនកិច្ចហ្នឹងស្រដៀងគ្នានេះប្រធានគណៈកម្មាធិការផ្នែកស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងយល់ថាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិតជាត្រូវទៅធ្វើទស្សនកិច្ចនៅភូមិដែលខានមិនបានគួរតែរកវិធីយ៉ាងណាធ្វើឲ្យមានការបញ្ចប់អំពើហិង្សានៅភូមិនិងចាំបាច់ត្រូវមានវត្តមានអ្នកស្រីអង្សាងស៊ូជីនៅក្នុងកិច្ចចរចានោះដែលមិនត្រូវជួបតែមេដឹកនាំផ្ដាច់ការលោកមីនអងលៀងប៉ុណ្ណោះទេសិនជាយើងចង់ដាក់ទូនីតិក្នុងការសម្របសម្រួលបញ្ចប់ជំរុះនយោបាយឬក៏ដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សឲ្យទាល់តែយើងមានចំណុចខ្លាំងទៅលើរឿងនេះគ្រប់គ្រាន់ដែរទើបអាចមានគំរូភាពឲ្យថាមានទឹកមាត់ប្រៃនៅក្នុងការធ្វើអន្តរកម្មបាទសមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យមេដឹកនាំរបបសឹកភូមិចូលរួមកិច្ចប្រជុំកម្ពុជារបស់ខ្លួនជាបន្តបន្ទាប់ក្រោយមេដឹកនាំរដ្ឋប្រហារលោកមីនអងលៀងមិនព្រមបញ្ឈប់អំពើហិង្សាបន្ទាប់ពីលោកដឹកនាំធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីគណៈបកឆ្នះឆ្នោតរបស់អ្នកស្រីអង្សាងសុជីកាលពីខែកុម្ភៈឆ្នាំ2021ចាប់តាំងពីខែកុម្ភៈឆ្នាំ2021រហូតដល់ដើមខែមករាឆ្នាំ2022នេះយ៉ាងហោចណាស់មានពលរដ្ឋភូមិជាង1300នាក់ក្នុងនោះរួមទាំងកុមារផងត្រូវគេសម្លាប់ក្នុងហេតុការណ៍បង្ក្រាបរបស់ពួកយោធាទៅលើក្រុមអ្នកតវ៉ាប្រឆាំងនឹងរដ្ឋប្រហារហើយមនុស្សប្រមាណ 10,000 នាក់ទៀតត្រូវបានចាប់ខ្លួនអំពើហិង្សាលើពលរដ្ឋភូមិនេះនាំឲ្យសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកថ្កោលទោសនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅលើមេដឹកនាំរបបសឹកលោកមីនអងលៀងហើយបរិសុទ្ធខ្លាំងនៃប្រទេសភូមិរូបនេះក៏កំពុងប្រឈមទៅនឹងបណ្ដឹងពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅតុលាការព្រហ្មទណ្ឌអន្តរជាតិផងដែរខ្ញុំបាទជាចំណានវិសុខអសីស្រីពីរដ្ឋធានី Washingtonចូលនៅនិងជាទីមេត្រីប្រធានាធិបតីឥណ្ឌូនេស៊ីលោកឈូកូវីដូដូបានបញ្ជាក់ចំហរបស់ឥណ្ឌូនេស៊ីក្រោយជំនួបតាមទូរស័ព្ទជាមួយលោកហ៊ុនសែនកាលពីថ្ងៃទី4ខែមករាថាលោកបានគូសបញ្ជាក់ឡើងវិញយ៉ាងច្បាស់ប្រាប់ទៅលោកហ៊ុនសែនអំពីចំហរបស់ឥណ្ឌូនេស៊ីជុំវិញសារៈសំខាន់នៃការអនុវត្តកិច្ចព្រមព្រៀងកុងសង់ស៊ីស5ចំណុចរបស់អាស៊ានក្នុងការនាំមកវិញនៅលទ្ធិប្រជាធិបតេយ្យជូនប្រទេសមីយ៉ាន់ម៉ាឬភូមាតាមរយៈកិច្ចសន្ទនាជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធទាំងអស់ចាលោកវីដូដូបញ្ជាក់យ៉ាងដូចនេះនៅក្នុងសារនៅលើទំព័រ Twitter ផ្លូវការរបស់លោកកាលពីថ្ងៃទី4ខែមករាលោកក៏បានព្រមមានមេដឹកនាំអាស៊ានបដូវវេនថ្មីគឺលោកហ៊ុនសែនថាបើសិនបើគ្មានការវិវត្តជាដុំកំភួនស្ដីពីការអនុវត្តកិច្ចព្រមព្រៀងទាំង5ចំណុចរបស់អាស៊ាននេះទេនោះបុគ្គលដែលអាចធ្វើជាអ្នកតំណាងរបស់ប្រទេសភូមាមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានបានត្រូវតែមិនមែនជាអ្នកនយោបាយចំហច្បាស់លាស់របស់ឥណ្ឌូនេស៊ីទាំងនេះមិនត្រូវបានភាគីកម្ពុជាលាតត្រដាងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រោយជំនួបតាមទូរស័ព្ទរវាងលោកហ៊ុនសែននិងលោកឈូកូវីដូដូនេះទេ
ក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី4ខែមករាបានត្រឹមតែបញ្ជាក់ថាភាគីទាំងពីរបានជជែកគ្នាអំពីបញ្ហាភូមិមេនិងសារៈសំខាន់នៃការពង្រឹងកិច្ចខំប្រឹងប្រែងរបស់អាស៊ានដើម្បីជួយភូមិមេស្វែងរកដំណោះស្រាយសមស្របមួយដើម្បីឈានទៅសម្រេចបាននូវការបង្រួបបង្រួមជាតិនិងសន្តិភាពក្រោយជំនួបតាមទូរស័ព្ទមួយថ្ងៃលោកហ៊ុនសែនហាក់បន្ទន់ឥរិយាបថចុងក្រោយរបស់លោកជុំវិញដំណើរទស្សនកិច្ចដល់ជំរងចម្រាស់របស់លោកទៅជួបមេដឹកនាំរដ្ឋប្រហារយោធាភូមានៅថ្ងៃទី7ដល់ថ្ងៃទី8ខែមករានេះដោយលោកអះអាងនឹងសន្យាថាលោកមិនធ្វើអ្វីឲ្យហួសពីកិច្ចព្រមព្រៀងកុងសង់ស៊ឺ5ចំណុចរបស់អាស៊ាននេះទេក៏ប៉ុន្តែលោកនៅតែមិនដាក់លក្ខខណ្ឌជាមុនជាមួយរបបសឹកយោធាភូមិមាសម្រាប់ដំណើរទស្សនកិច្ចទៅកាន់ប្រទេសភូមិមានេះឡើយសារព័ត៌មានភូមិមាដឺអេរ៉ាវ៉ាឌីរាយការណ៍កាលពីថ្ងៃទី5ខែមករាដោយត្រង់ប្រសាសអ្នកនាំពាក្យរបបសឹកយោធាភូមិមាកាលពីថ្ងៃអង្គារថារបបសឹកយោធាភូមិមានឹងមិនអនុញ្ញាតឲ្យលោកហ៊ុនសែនជួបជាមួយនឹងអ្នកស្រីអុងសានស៊ូជីក្នុងអំឡុងពេលទស្សនកិច្ចរបស់លោកនោះឡើយយ៉ាងណាក៏ដោយក៏ឡងទៅនេះលោកហ៊ុនសែនមិនដែលថ្កោលទោសរបបសឹកភូមិមាដែលដឹកនាំធ្វើរដ្ឋប្រហារដណ្ដើមអំណាចខុសច្បាប់សម្លាប់មនុស្សនិងចាប់មេដឹកនាំស្របច្បាប់អ្នកត្រីអង្សានស៊ូជីដាក់គុកនោះឡើយលោកក៏មិនបានបង្ហាញពីចេតនាឬក៏សុឆន្ទៈពិតប្រាកដអំពីបំណងកម្ពុជាចង់ជួបជាមួយនឹងមេដឹកនាំស្របច្បាប់អ្នកត្រីអង្សានស៊ូជីនោះដែរលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាស់វិទ្យុអេស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចាន់លោកនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលខកចិត្តចំពោះទង្វើរបស់គណៈកម្មការអន្តរក្រសួងបង្ក្រាបដីប្រៃលិចទឹកថាមិនបានបំពេញកាតព្វកិច្ចត្រឹមត្រូវនោះទេដោយបានដោះលែងមន្ត្រីយោធាពាក់ផ្កាយ2ម្នាក់ដោយស្ងាត់ស្ងាត់ករណីកាប់ទន្ទ្រានដីប្រៃលិចទឹក600ហិកតានៅក្នុងខេត្តបន្ទាយមានជ័យពួកគេចាត់ទុកថាទង្វើនេះគឺឆ្លុះបញ្ចាំងពីការអនុវត្តច្បាប់មិនស្មើភាពគ្នានិងបង្កើតឲ្យមានអយុត្តិធម៌ក្នុងសង្គមមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៃសមាគមអាត់ហុកឲ្យដឹងនៅថ្ងៃទី5ខែមករាថាសមត្ថកិច្ចខេត្តបន្ទាយមានជ័យមិនបានបញ្ជូនមន្ត្រីយោធាផ្កាយ2លោកភ្លុនតារាទៅកាន់តុលាការដើម្បីអនុវត្តច្បាប់តឡាយទេមកដល់ពេលនេះតែកតិននឹងការកាប់ទន្ទ្រានដីប្រៃលិចទឹកទំហំ600ហិកតាពួកគេអះអាងថាបច្ចុប្បន្នមន្ត្រីយោធារូបនេះមានតួនាទីជាមេបញ្ជាការរងយុទ្ធភូមិភាគទី5កំពុងរស់នៅយ៉ាងមានត្រីភាពមន្ត្រីសម្រាប់ទ្រទ្រង់សមាគមអាតហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាកត់សម្គាល់ថាក្រោយដែលសមត្ថកិច្ចខេត្តបន្ទាយមានជ័យបានខាត់ខ្លួនមេតាហានរូបនេះមកសួរនាំជាច្រើនម៉ោងកាលពីចុងខែធ្នូកន្លងទៅរួចក៏ដោះលែងឲ្យមានត្រីភាពវិញដោយមិនបានបញ្ជូនទៅកាន់តុលាការដើម្បីអនុវត្តច្បាប់នៅឡើយធម្មតារស់នៅសេរីមានត្រីភាពធម្មតាខាត់ខ្លួនងងហើយឲ្យទៅជារបាយការណ៍របស់គណៈកម្មការអន្តរក្រសួងឲ្យដឹងថាមន្ត្រីយោធាផ្កាយ2រូបនេះបានរំលោភទន្ទ្រានដីប្រៃលិចទឹកនៅតំបន់បឹងទន្លេសាបដោយខុសច្បាប់អស់600ហិកតានៅក្នុងតំបន់3នៃខេត្តបន្ទាយមានជ័យក៏ប៉ុន្តែកាសែតក្នុងស្រុកបានចុះផ្សាយថាមន្ត្រីយោធារូបនេះបានឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការជំនាញថាខ្លួនពិតជាមានដីប្រៃលិចទឹកត្រឹមតែ100ហិកតាប៉ុណ្ណោះជុំវិញរឿងនេះប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាយុវជនកម្ពុជាលោកហេងកំផុងចាត់ទុកទង្វើនេះថាជាសញ្ញាណទាញទៅរកនិទានភាពឬក៏ទម្លាប់អជនល្មើសរួចទោសដែលជាអត្តពលមិនល្អដល់សង្គមដល់សាធារណការអនុវត្តច្បាប់មិនបានស្មើភាពគ្នា
លោកបញ្ជាក់ថាបញ្ហានេះក៏ជាផ្នែកមួយបង្ហាញពីភាពអយុត្តិធម៌នៅក្នុងសង្គមនៅគ្រាដែលជនសង្ស័យបានប្រព្រឹត្តបទល្មើសដូចគ្នាប៉ុន្តែបរិវត្តក្រីក្រត្រូវជាប់ទោសមួយទៀតបែរជារួចខ្លួនធ្វើឲ្យអ្នកមានអំណាចដតីទៀតមិនក្រែងច្បាប់នោះឡើយលោកទម្លាក់កំហុសការទទួលខុសត្រូវរឿងនេះលើស្ថាប័នឯកការអមសាលាដំបងខេត្តបន្ទាយមានជ័យដែលបណ្ដេតបណ្ដោយអជនសង្ស័យប្រព្រឹត្តបទល្មើសឧក្រិដ្ឋត្រូវរួចខ្លួនក្រៃលោមានតាក់ទងជាមួយអំពើពុករលួយការសូកប៉ាន់ឬក៏ការប្រើប្រាស់អំណាចណាមួយនៅពីក្រោយធ្វើឲ្យអាយកាអមសាលាដំបងនៅទីនោះនឹងមិនអាចអនុវត្តទៅតាមសមត្ថកិច្ចរបស់ខ្លួននេះគឺជាកិច្ចការមួយចាំបាច់ណាស់ទាំងអង្គភាពប្រចាំអំពើពុករលួយអន្តរក្រសួងអាជ្ញាធរអន្តរក្រសួងនិងអ្នកដែលពាក់ព័ន្ធផ្សេងទៀតនឹងគួរតែធ្វើការឃ្លាំមើលហើយស៊ើបអង្កេតដើម្បីកំណត់អត្តសញ្ញាណពីក្រោយរឿងនេះបន្ថែមទៀតបាទឆ្លើយតបរឿងនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីបដិសេធមិនបំភ្លឺតាក់ទិនការខាត់ខ្លួនមេតាហ៊ានពាក់ផ្កាយ២រូបនេះទេដោយលោកប្រាប់ឲ្យវត្ថុអសិស្រ័យទៅសួរគណៈកម្មការជំនាញទៅវិញក្រុមការងារទីមានអ្នកនាំពាក្យសូមឲ្យសួរទៅខាងហ្នឹងណាបាទហើយឬមួយក៏សួរទៅអាជ្ញាធរដែនដីផ្ទាល់តែម្ដងបាទជាវត្ថុអសិស្រ័យមិនអាចសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យតុលាការខេត្តបន្ទាយមានជ័យលោករឿនលីណានិងបរិយាអាជ្ញាអមសាលាដំបងខេត្តបន្ទាយមានជ័យលោកកើតវ៉ាន់រ៉េតបានណឡាយទេនៅថ្ងៃទី5ខែមករាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកលើកចំណែកអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានក៏មិនអាចតតងបានដែរកាលពីដើមខែធ្នូកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងជាសាធារណៈស្នើឲ្យមន្ត្រីដែលកាប់ទន្ទ្រានដីប្រៃលិចទឹកខុសច្បាប់នៅតំបន់បឹងទន្លេសាបត្រូវប្រញាប់ប្រគល់ជូនរដ្ឋវិញហើយបើពុំដូច្នោះទេនឹងត្រូវចាប់ខ្លួនប៉ុន្តែមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាការលើកឡើងនេះគ្រាន់តែធ្វើឡើងឲ្យល្អមើលប៉ុណ្ណោះខណៈដែលមន្ត្រីយោធាជាន់ខ្ពស់លោកភ្លុនដារ៉ាមិនបានប្រគល់ដីព្រៃលិចទឹក600ហិកតាជូនរដ្ឋវិញនោះទេទាល់តែគណៈកម្មការជំនាញរកឃើញជាក់ស្ដែងក៏មិនឃើញថ្នាក់ដឹកនាំរូបនេះអនុវត្តច្បាប់នោះដែរលើសពីនេះទៀតកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ចំឈ្មោះអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈូច័ន្ទឌឿនដែលបច្ចុប្បន្នជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃជាប់ពាក់ព័ន្ធការកាប់ទន្ទ្រានដីព្រៃលិចទឹកក្នុងខេត្តកំពង់ឆ្នាំងទំហំ 2,000 ហិកតាក៏មិនឃើញគណៈកម្មការជំនាញអនុវត្តច្បាប់ទាំងឡាយដែរមកដល់ពេលនេះជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនវណ្ណាបានហៅទង្វើរបស់គណៈកម្មការជំនាញបែបនេះឆ្លោះបញ្ចាំងថាបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគ្មានប្រសិទ្ធភាពចំពោះមន្ត្រីថ្នាក់កំពូលឬក៏មន្ត្រីយោធាជាន់ខ្ពស់លោកសង្ស័យថាការដាល់ឡែនមន្ត្រីយោធារូបនេះអាចជាការខុបខិតគ្នាជាប្រព័ន្ធប្រព្រឹត្តអំពើពុករលួយហេតុនេះលោកទាមទារឲ្យអង្គភាពប្រឆាំងអំពើពុករលួយត្រូវស្រាវជ្រាវនិងស៊ើបអង្កេតរឿងនេះឲ្យបានទូលំទូលាយនិងច្បាស់លាស់ហើយអង្គភាពយ៉ាងពុកលួយហ្នឹងត្រូវតែចាប់ពីទីតាមផ្លូវច្បាប់យើងឃើញថាមានចាត់ការថា2នាក់ហើយនៅកំពង់ឆ្នាំងក៏តែជាទូទៅគេតែងទៀតថាធ្វើបាតត្រីតូចតូចអញ្ចឹងយើងទៀមទៀតសូមឲ្យអង្គភាពយ៉ាងពុកលួយហ្នឹងហ៊ានចាត់ការហើយបើចាត់ការយើងទៀមទៀតធ្វើអាធំហ្មងបាទអាណាធំយើងគេធ្វើមុនបាទដើម្បីឲ្យជាគំរូកុំឲ្យប្រជាពលរដ្ឋយើងដែលជាម្ចាស់អំណាចហ្នឹងឬតែនៅតែឃើញថាធ្វើបាតមន្ត្រីតូចតូចហ្នឹងណាកាលពីពាក់កណ្ដាលខែធ្នូកន្លងទៅប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចបានថ្លែងជាសាធារណៈថាក្រន់តនៅក្នុងខេត្តកំពង់ធំមួយប្រៃលិចទឹកបានបាត់បង់ជាង100,000ហិកតាប៉ុន្តែមន្ត្រីជំនាញបានធ្វើរបាយការណ៍តែជាង3,000ហិកតាប៉ុណ្ណោះលោកសុកទូចមិនពេញចិត្តចំពោះទង្វើនេះដោយលោកទាមទារឲ្យគ្រប់ភាគីពាក់ព័ន្ធបង្ហាញការពិតជាវៀងក្មេងចំនួនក្រោយជាស្ដីចំពោះការធ្វើឲ្យប្រៃលិចទឹកវិនាសបាត់បង់ទីជម្រកត្រីពងកូនរបាយការណ៍របស់ក្រសួងដែនដីដែលចេញផ្សាយកាលពីថ្ងៃទី17ខែធ្នូឲ្យដឹងថានៅរយៈពេល73សប្តាហ៍មកនេះគឺមានប្រជាពលរដ្ឋចំនួនជាង9000កុសានៅក្នុងខេត្តចំនួន6បានឯកភាពប្រគល់ដីព្រៃលិចទឹកដែលខ្លួនបានកាប់ទន្ទ្រានសរុបជាង40,000ហិកតាប្រគល់ជូនដល់រដ្ឋាភិបាលវិញចាន់លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington
ចាប់ពាក់ព័ន្ធនឹងវិនិយោគរបស់ក្រុមហ៊ុនចិននៅក្នុងខេត្តកែបប្រជាប្រដ្ឋនិងក្រុមអ្នកការពារបរិស្ថានខកចិត្តដែលរដ្ឋាភិបាលលោកហ៊ុនសែននៅតែបន្តបំផ្លិចបំផ្លាញធនធានធម្មជាតិក្រោមរូបភាពអភិវឌ្ឍប្រទេសជាតិចាប់ពួកគេអះអាងថាគម្រោងលុបឆ្នេរសមុទ្រទ្រង់ទ្រាយធំនៅក្នុងខេត្តកែបជាបន្តបន្ទាប់នេះធ្វើឲ្យប៉ះពាល់បរិស្ថានឆ្នេរសមុទ្រយ៉ាងធ្ងន់ធ្ងរហើយអ្នកដែលចំណេញគឺក្រុមហ៊ុនវិនិយោគិនជនជាតិចិនជាសូមលោកអ្នកកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពើស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកអ្នកនាងជាទីមេត្រីដែលឡែកពាក់ព័ន្ធនឹងគ្រឿងញៀនវិញសមត្ថកិច្ចប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជូនខ្លួនជនសង្ស័យជនជាតិវៀតណាមម្នាក់វ័យ25ឆ្នាំពាក់ព័ន្ធនឹងការរសាទុកគ្រឿងញៀនជិត200គីឡូក្រាមទៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី4ខែមករាដើម្បីអនុវត្តតាមនីតិវិធីច្បាប់ជាវត្ថុអសីស្រីមិនអាចតាក់ទងអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសៃហាដើម្បីសុំការអធិប្បាយជំវិញបញ្ហានេះបាននៅឡើយទេកាលពីថ្ងៃទី5ខែមករាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលក្នុងខែធ្នូឆ្នាំ2021កន្លងមកនេះសមត្ថកិច្ចបង្ក្រាបបានករណីជួញដូរគ្រឿងញៀនឆ្លងដែនខុសច្បាប់រាប់រយគីឡូក្រាមនិងរកឃើញទីតាំងផលិតគ្រឿងញៀនរាប់ពាន់គីឡូក្រាមនៅខេត្តកំពង់ស្ពឺដែលប្រព្រឹត្តដោយជនជាតិចិនចាប់ប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ាងកំឯងសង្កេតឃើញថាបាត់មើលគ្រឿងញៀនកំពុងកាត់ឡើងឥតធំថយដែលនេះធ្វើឲ្យកម្ពុជាមានក្តីបារម្ភនិងប្រឈមបញ្ហាអសន្តិសុខសង្គមលោកយុធារដ្ឋាភិបាលត្រូវតែចាត់វិធានការឲ្យបានម៉ឺងម៉ាត់គ្រប់គ្រងជនជាតិចិនឲ្យមានប្រសិទ្ធភាពនិងបើកការស៊ើបអង្កេតរកមេខ្លោងនិងមន្ត្រីក្រាក់ក្រាក់ដែលខុបខិតជាមួយក្រុមអក្រតជនគ្រឿងញៀនមកដាក់ទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់របាយការណ៍របស់គណៈកម្មការប្រឆាំងគ្រឿងញៀនឲ្យដឹងថាចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី31ខែធ្នូឆ្នាំ2021កម្លាំងសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនទូទាំងប្រទេសបានចំនួនជាង 6,200 ករណីដោយឃាត់មនុស្សចំនួនជាង 13,000 នាក់ដែលមានស្ត្រី802នាក់ក្នុងនោះក៏មានជនបរទេស362នាក់ដែលមានស្រី45នាក់និងមាន13សញ្ជាតិចំណែកសារធាតុញៀនគ្រប់ប្រភេទដែលសមត្ថកិច្ចរកបានវិញគឺមានចំនួនជាង4400គីឡូក្រាមកញ្ឆាស្ងួតជាង140គីឡូក្រាមនិងសម្ភារៈជាច្រើនទៀតរួមមានរថយន្តជាង120គ្រឿងម៉ូតូជិត2000គ្រឿងទូរស័ព្ទដៃជិត6000គ្រឿងព្រមទាំងអាវុធវែងខ្លីជាង80ដើមជាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណជាលោកនាងជាទីមេត្រីប្រជាប្រដ្ឋនិងក្រុមអ្នកការពារបរិស្ថានខកចិត្តនឹងរដ្ឋាភិបាលលោកហ៊ុនសែនដែលនៅតែបន្តបំផ្លិចបំផ្លាញធនធានធម្មជាតិក្រោមរូបភាពអភិវឌ្ឍប្រទេសជាតិការលើកឡើងនេះក្រោយដែលពួកគេមើលឃើញថាគម្រោងលុបឆ្នេរសមុទ្រទ្រង់ទ្រាយធំនៅក្នុងខេត្តកែបជាបន្តបន្ទាប់គឺធ្វើឲ្យប៉ះពាល់បរិស្ថានឆ្នេរសមុទ្រយ៉ាងធ្ងន់ធ្ងរហើយអ្នកដែលចំណេញវិញគឺក្រុមវិនិយោគិនជនជាតិចិនជាតិពីរដ្ឋធានី Washington លោកជីវតាមានសេចក្តីរាយការណ៍ពីស្ដាជុំវិញរឿងនេះដូចតទៅប្រតិកម្មរបស់ប្រជាពលរដ្ឋនិងសកម្មជនបរិស្ថាននេះកើតឡើងបន្ទាប់ពីរដ្ឋបាលខេត្តកែបកំពុងអនុវត្តគម្រោងអភិវឌ្ឍលុបឆ្នេរសមុទ្រជិត3000ម៉ែត្រការ៉េបន្ថែមទៀត
គណៈកម្មាធិការអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាបានរៀបចំអនុវត្តគម្រោងកែលម្អឆ្នេរសមុទ្រថ្មីមួយទៀតដោយចាក់ដីលុបឆ្នេរសមុទ្រពីចំណុចផ្សារក្តាមទៅដល់ព្រៃកោងកាងស្ថិតនៅភូមិថ្មីឃុំព្រៃធំខេត្តកែបដើម្បីពង្រីកតំបន់កំសាន្តក្រុមស្លាកគម្រោងអភិវឌ្ឍលុបឆ្នេរទ្រង់ទ្រីធំនេះដោយចាក់ដីចូលផ្ទៃទឹកសមុទ្រដែលមានទទឹងជាង130ម៉ែត្របណ្ដោយជិត3000ម៉ែត្រត្រូវបានប្រជាពលរដ្ឋនិងសកម្មជនបរិស្ថានរិះគន់ថាកំពុងបំផ្លាញភូកទ្រព្យជាតិជាបន្តបន្ទាប់និងគ្មានការធ្វើអនុប្រយោគនៃទំហំផ្ទៃទឹកសមុទ្របង្ហាញពីការសិក្សាលើផលប៉ះពាល់បរិស្ថានច្បាស់លាស់ពីក្រសួងពាក់ព័ន្ធនៅឡើយទេប្រជាពលរដ្ឋម្នាក់រស់នៅឃុំព្រៃធំក្រុងកែបប្រាប់អាស៊ីសេរីនៅថ្ងៃទី5មករាថាគម្រោងអភិវឌ្ឍពង្រីកឆ្នេរនៅតំបន់កែបនេះបានលេចចេញជារូបរាងជាបន្តបន្ទាប់ធ្វើឲ្យពលរដ្ឋមិនសប្បាយចិត្តពីព្រោះពួកគាត់ព្រួយបារម្ភពីផលប៉ះពាល់ធនធានធម្មជាតិជាច្រើនពីគម្រោងមួយនេះលោកស្រីក៏ព្រួយបារម្ភថាជួរកវាសនាតំបន់ខេត្តជាប់មាត់សមុទ្រមួយនេះនឹងរងការគំរាមកំហែងពីសំណាក់ក្រុមអ្នកមានអំណាចនិងក្រុមហ៊ុនចិនក្នុងការលុបតំបន់ឆ្នេរសមុទ្រឲ្យប្រែក្លាយជាដីគោកដើម្បីសាងសង់អគារវិនិយោគនិងកាស៊ីណូដូចនៅក្រុងកំពង់សោមដែរអើយហ្នឹងហើយតបបានតហើយប៉ុន្តែបើយើងធ្វើមិនតបបានវាយខែកថាអវត្តរបស់ខែកទៅមកយើងក្តាមខ្ចងហ្នឹងប្រជាពលរដ្ឋឲ្យដឹងទៀតថាគម្រោងលុបឆ្នេរសមុទ្រត្រង់ត្រីធំនេះកំពុងបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋរាប់រយគ្រួសារដែលប្រកបរបរនៅតាមបណ្ដោយផ្លូវចាប់ពីរង្វង់សេះសដល់ចំណុចផ្សារក្តាមក្រុងកែបជាងនេះទៅទៀតដីក្រហមនិងថ្មភ្នំត្រូវបានអាជ្ញាធរខេត្តកែបកាយចេញពីតំបន់ឧទ្យានជាតិក្រុងនិងចង្កេះភ្នំដំណាក់ចង្អើទាំងយប់ទាំងថ្ងៃដោយដឹកតាមរយៈរថយន្តខ្នាតធំជិត300គ្រឿងជារៀងរាល់ថ្ងៃនិងបានបង្កការខូចខាតផ្លូវមួយខ្សែធ្ងន់ធ្ងរដែលមានប្រវែងជិត3000ម៉ែត្រចាប់ពីរង្វង់មូលសេះសដល់ចំណុចតំបន់ឆ្នេរមួយទឹកស្រីសក្រៅពីនេះពន្ធធានធម្មជាតិនឹងជួរភ្នំហុំពាត់គ្របដណ្ដប់ដោយព្រៃឈើជាមូលពណ៌ខៀវខ្ចីកំពុងត្រូវបានជីកគាស់ឈូសឆាយនិងរងការគំរាមកំហែងជាបន្តបន្ទាប់ដើម្បីយកថ្មនិងអាចដីទៅចាក់លុបបំពេញឆ្នេរសមុទ្រក្រោមរូបភាពអភិវឌ្ឍក្រុមអ្នកការពារបរិស្ថានដែលបានតាមដានរឿងនេះចាត់ទុកដំណើរការអភិវឌ្ឍនេះខ្វះដំណាភាពដោយមិនបានសិក្សាស៊ីជម្រៅពីផលប៉ះពាល់បរិស្ថាននិងសង្គមព្រមទាំងមិនបានផ្សព្វផ្សាយពីគម្រោងខ្នាតធំមួយនេះឲ្យបានទូលំទូលាយនៅឡើយទេលើពីនេះពួកគេក៏កំពុងប្រួយបារម្ភពីភូមិសាស្ត្រតំបន់ដែលមានសក្តានុពលទីក្រុងកែបថានឹងប្រែក្លាយជាទីក្រុងទំនើបទី2ដែលមានអគារវិនិយោគខ្ពស់ស្កឹមស្កៃបន្ទាប់ពីក្រុងព្រះសីហនុស្របពេលដែលកំណើនវិនិយោគកិនជនជាតិចិនកើនឡើងយ៉ាងគំហុកក្នុងខេត្តនេះប្រធានផ្នែកស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងសង្កេតឃើញថាគម្រោងអភិវឌ្ឍលុបឆ្នេរសមុទ្រដ៏ធំសម្បើមកន្លងទៅនេះមិនទាន់ឃើញមានក្រសួងពាក់ព័ន្ធបញ្ចេញរបាយការណ៍សិក្សាលម្អិតពីផលប៉ះពាល់បរិស្ថានដើម្បីឲ្យប្រជាពលរដ្ឋមានជំនឿក្នុងដំណើរការអភិវឌ្ឍប្រកបដោយតម្លាភាពនិងផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋមូលដ្ឋាននៅឡើយទេអ្វីដែលខ្ញុំឃើញភាពអវិជ្ជមានជុំវិញករណីលុបឆ្នេរនេះគឺមានរឿងពីរយ៉ាងទី1គឺអាជ្ញាធរមិនបានធ្វើការសិក្សាឲ្យបានស៊ីជម្រៅថាវាតម្លាហេតុផលប៉ះពាល់បរិស្ថានជាដើមណាបាទហើយនឹងហេតុផលទី2ជាទម្លាប់អវិជ្ជមានមួយនៅក្នុងសង្គមអាជ្ញាធរនៅពេលដែលចាប់ដើមអភិវឌ្ឍហើយមានការភ្ញាក់ផ្អើលទើបមានការបកស្រាយប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាសម្រាប់អភិវឌ្ឍចាក់ដីលុបឆ្នេរសមុទ្រដែលមានទទឹងជាង100ម៉ែត្របណ្ដោយជិត3000ម៉ែត្រពលគឺស្មើនឹងជាង3សែនម៉ែត្រការ៉េឬស្មើនឹងផ្ទៃដីទំហំ35ហិកតាដើម្បីប្រែក្លាយទៅជាតំបន់ដីគោកចំណែកអតីតសកម្មជនបរិស្ថានមេដាធម្មជាតិកញ្ញាលងគុន្ធាគាំទ្រចំពោះការអភិវឌ្ឍពង្រីកតំបន់កំសាន្តនេះប៉ុន្តែកញ្ញាថាការអភិវឌ្ឍដោយមានការលុបបឹងទន្លេសមុទ្រកន្លងទៅនេះខ្វះដំណាភាពនិងការទទួលខុសត្រូវបានធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិនឹងមិនសូវឃើញថាបានប្រើជាផលប្រយោជន៍សាធារណៈទូទៅនោះទេកញ្ញាក៏ទាមទារឲ្យគិតគូរពីធនធានធម្មជាតិជាចម្បងដើម្បីធានាថាគម្រោងនេះជួយលើកកម្ពស់ពលរដ្ឋមូលដ្ឋានប្រកបដោយតម្លាភាពនិងនិរន្តរភាពសម្រាប់បម្រើផលប្រយោជន៍របស់មហាជនទូទៅយើងដឹងហើយថានៅពេលដែលលុបសមុទ្រវានឹងធ្វើឲ្យបាត់បង់អាជំរករបស់ត្រីឬក៏ក្តាមហើយនឹងប៉ះពាល់ដល់ជីវៈចម្រុះដែលនៅក្នុងសមុទ្រឬទៅធ្ងន់ធ្ងរទៀតហ្នឹងគឺការកាយភ្នំយកមកលុបសមុទ្រហើយសួរថាលុបប្រមាណ1000ហិកតាហើយវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការអត្ថាធិប្បាយជាមួយរឿងនេះពីអ្នកនាំពាក្យក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លោកសេងលូត
និងអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភក្ត្រាបាននៅឡើយទេនៅថ្ងៃទី5មករាចំណែកអភិបាលខេត្តកែបលោកសោមពិសិដ្ឋក៏មិនអាចសុំការបញ្ជាក់បន្ថែមបានទេដោយទូរស័ព្ទហៅចូលគ្មានអ្នកទទួលនៅថ្ងៃដដែលនេះគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាកាលពីថ្ងៃទី12សីហាឆ្នាំ2021កន្លងទៅបានប្រកាសរៀបចំកែលម្អឆ្នេរកំសាន្តប្រវែងជិត 3,000 ម៉ែត្រពីចំណុចផ្សារក្តាមទៅដល់តំបន់ព្រៃកោងកាងស្ថិតក្នុងភូមិថ្មីឃុំព្រៃធំខេត្តកែបដោយគ្រោងនឹងចាក់ដីពង្រីកតំបន់ឆ្នេរកំសាន្តដាំដើមឈើរៀបចំសួនច្បារជាដើមបន្ថែមពីលើនេះលោកសោមពិសិដ្ឋបានអះអាងប្រាប់កាសែតក្នុងស្រុកថ្មីៗនេះថាក្នុងការរៀបចំគម្រោងអភិវឌ្ឍកម្រិតខ្ពស់នេះមានការទទួលខុសត្រូវពីអាជ្ញាធរថ្នាក់ជាតិនិងមូលដ្ឋានចំណែកផ្លូវដែលរងការខូចខាតលោកថារដ្ឋក៏មានកញ្ចប់ថវិកាក្នុងការជួសជុលឡើងវិញដែរទី1បញ្ហាគម្រោង 2700 ម៉ែត្រនេះអនុវត្តកម្មការអភិវឌ្ឍឆ្នេរសមុទ្រកម្ពុជាមានអធិរាជនាយករដ្ឋាភិបាលជាសភារាលោកអ្នកដឹកនាំអភិវឌ្ឍជាតិទី2គឺពាក់ព័ន្ធនឹងការដឹកជូនដីនេះគឺខ្ញុំបានតម្រង់ទិសឲ្យប្រើផ្លូវមួយខ្សែដែលមិនពាក់ព័ន្ធទៅទេសរពិជារឿងការគ្រោះថ្នាក់ជារឿងការកកស្ទះជាការសុខភាពផ្សេងៗនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបមានប្រសាសន៍ថាការអភិវឌ្ឍជារឿងល្អប្រសើរប៉ុន្តែលោកថារដ្ឋាភិបាលត្រូវតែធ្វើការសិក្សាពីហេតុប៉ះពាល់ឲ្យបានល្អិតល្អន់មុននឹងអនុវត្តគម្រោងអ្នកជំនាញរូបនេះប្រមាណថាប្រសិនបើរដ្ឋាភិបាលមិនបានសិក្សាវិតម្លៃពីសារធាតុគីមីពីដីក្រហមនិងថ្មភ្នំនិងសិក្សាពីជម្រៅផ្ទៃទឹកសមុទ្រឲ្យបានច្បាស់លាស់នោះទេវានឹងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីធនធានជីវៈចម្រុះក្នុងទឹកសមុទ្រធ្ងន់ធ្ងរលោកបន្ថែមថាផលប៉ះពាល់ខ្លាំងគឺចរន្តផ្ទៃទឹកបំរែបំរួលអាកាសធាតុមិនប្រក្រតីនឹងការហិនហោចដល់ពពួកមច្ឆាដោយសាររងការបំពុលពីកាកសំណល់កខ្វក់និងសារធាតុគីមីឧទាហរណ៍ដូចជាយើងចំត្រីស្ពងទៅតាមដៃទន្លេពេលភ្លៀងមកដោយការគាត់ចាក់ជុំថ្មហ្នឹងឯងអាសកម្មជុំថ្មអត់មានកន្លែងបោះចោលទេគាត់យកមកចាក់ផ្លូវនៅស្រុកទាំងហាវហ្នឹងណាធ្វើឲ្យទឹកភ្លៀងហូរចូលទៅក្នុងដៃសមុទ្រហ្នឹងទៅត្រីស្ពងលែងហូបចំណីអស់ក្រៅពីត្រីយើងមានជីវៈចម្រុះយ៉ាងច្រើនទៀតដែលយើងមិនបានសិក្សាដល់មានជាខ្យងក្តាមសត្វល្អិតបាក់តេរីអីផ្សេងផ្សេងទៀតក្នុងសមុទ្រដែលយើងអត់បានដឹងកាលណាថ្មចូលទៅក្នុងសមុទ្រទឹកសមុទ្រហ្នឹងត្រូវឡើងកម្ដៅជាងសត្វដងមកកាលក្នុងអំឡុងឆ្នាំ2015ដល់ឆ្នាំ2018ការលុបឆ្នេរសមុទ្រក្រមស្លាកអភិវឌ្ឍនេះបានកើតឡើងជាបន្តបន្ទាប់ស្របពេលដែលកំណើនជនជាតិចិនមានការកើនឡើងយ៉ាងគំហុកដូចជានៅខេត្តព្រះសីហនុជាដើមក្រោយមកអាជ្ញាធរក៏បានបណ្តេញប្រជាពលរដ្ឋដែលលក់ដូរតាមឆ្នេររាប់រយគ្រួសារក្រុមហេតុផលរៀបចំសណ្ដាប់ធ្នាប់និងអភិវឌ្ឍទៅជាតំបន់ល្បែងកាស៊ីណូនិងសណ្ឋាគាររបស់ក្រុមហ៊ុនចិនជាដើមក្រុមអ្នកឃ្លាំមើលសង្គមក៏ព្រួយបារម្ភពីតំបន់ឆ្នេរសមុទ្រក្រុងកែបថាអាចនឹងប្រែក្លាយជាទីក្រុងកែបទំនើបគ្រប់គ្រងកាន់កាប់ដោយក្រុមឈ្មួញជនជាតិចិននិងក្រុមអ្នកមានអំណាចស្របពេលដែលគម្រោងការលុបឆ្នេរសមុទ្រទ្រង់ទ្រាយធំក្នុងខេត្តកែបនេះកើតឡើងជាបន្តបន្ទាប់ហើយអ្នកដែលរងផលប៉ះពាល់ខាតបង់ផលប្រយោជន៍គឺជាពលរដ្ឋម្ចាស់ស្រុកខ្ញុំជីវិតាអាស៊ីសេរីជាបន្តទៅទៀតនេះនាងខ្ញុំសូមជូនព័ត៌មានបញ្ចប់ក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិថ្កោលទោសអាជ្ញាធរកម្ពុជាដែលបានបំបែកគតកម្មនិងចាប់ខ្លួនមេដឹកនាំសហជីពនៃក្រុមហ៊ុន Nagavel ដាក់ពន្ធនាគារជាបន្តបន្ទាប់ជាក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិទាំងនោះរួមមានលោកសាស្ត្រាចារ្យវិទិតមន្តបុនអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីអៃរិនខាន់អ្នករាយការណ៍ពិសេសស្ដីពីការលើកកម្ពស់និងការការពារសិទ្ធិស្ត្រីភាពនៃការបញ្ចេញគំនិតនិងមតិយោបល់អ្នកស្រីម៉ារីឡូឡូអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពរបស់អ្នកការពារសិទ្ធិមនុស្សព្រមទាំងលោកក្លេម៉ង់នីយ៉ាឡិតសូស៊ីវុលអ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិខាងប្រមូលផ្ដុំដោយសន្តិវិធីនិងខាងសមាគម
ក្រុមអ្នកជំនាញអង្គការសហប្រជាជាតិទាំងនេះមានប្រសាសន៍តាមរយៈសេចក្តីថ្លែងការណ៍ពីទីក្រុងជូណៃប្រទេសស្វីសកាលពីថ្ងៃទី5ខែមករាថាការចាប់ខ្លួនកូតកោដែលភាគច្រើនជាស្ត្រីជាច្រើនលើកមកនេះត្រូវបានធ្វើឡើងដោយហិង្សានិងមើលទៅគឺជាការបំពានលើសិទ្ធិភាពក្នុងការបង្កើតសមាគមការប្រមូលផ្ដុំនិងការបញ្ចេញមតិក្រុមអ្នកជំនាញបានលើកឡើងទៀតថាគំរូនិងរបៀបនៃការចាប់ខ្លួនទាំងនេះកើតឡើងបន្ទាប់ពីសកម្មភាពធ្វើកតកម្មស្វែងរកដំណោះស្រាយការងារមិនអាចដោះស្រាយបានតាមពេលវេលាសមរម្យបង្ហាញអំពីការបង្កើនកម្ដៅនៃការប្រើប្រាស់មធ្យោបាយដដែលហើយដែលបានប្រើក្នុងករណីមុននៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយដែលបណ្ដាលឲ្យមានការចាប់អ្នកការពារសិទ្ធិមនុស្សមួយចំនួនដាក់ពន្ធនាគារដោយមិនសមហេតុផលជាតកតងនឹងវិវាទការងារនៅក្រុមហ៊ុនបនលបៃ Nagaworld ដែលឈានដល់ការចាប់ប្រកាន់មេដឹកនាំសហជីពគឺកញ្ញាឈឹមស៊ីធនិងលោកសុកណារិទ្ធពីបាត់ញញុំនេះមន្ត្រីសង្គមស៊ីវិលជំរុញអដោះស្រាយវិវាទការងារនេះដោយការចរចារវាងបុគ្គលិកនិងថៅកែគឺមិនមែនប្រាប់ប្រព័ន្ធតុលាការដើម្បីចាត់ប្រកាន់មេដឹកនាំសហជីពនោះទេជាមេដឹកនាំរដ្ឋាភិបាលឯកបកលោកហ៊ុនសែនបន្តលើកសរសើរថាកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតមានសមត្ថភាពនិងចំណេះដឹងខ្ពង់ខ្ពស់ដែលមិនអាចមានអ្នកប្រៀបស្មើបានប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយរិះគន់ថាសាររបស់លោកហ៊ុនសែននេះមិនបានផ្ដល់ការគោរពដល់បញ្ញវន្តដទៃទៀតនិងបង្កប់នូវចេតនានយោបាយចាន់លោកនាងកញ្ញាអ្នកស្ដាប់ជទិមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា